នេះគឺជាប្រវត្តិនៃការដកលុយចេញពីក្នុង website នេះបងប្អូនអរគ្នាអាចមើលបានឥឡូវវាចេញពាក្យថា complete ណាបាទនៅពីមុនគឺវាដាក់ពាក្យថា pending ឥឡូវវាដាក់ថា complete ទាំងពីរអញ្ចឹងការដកនេះគឺបានតែជោគជ័យ100%ដកទៅក្នុង Binance បងប្អូនឃើញណាពាក្យថា Binance ហើយទឹកលុយគឺ7ដុល្លារចុច48សេន ខែប្រាំដងស្តុកសំកាផ្អែកមានស្នេហ៍ទុកកំសាន្តមួយស្រី Hello សួស្តីអ្នកនរស្វាគមន៍មកកាន់ការទស្សនាវីដេអូថ្មីរបស់ខ្ញុំនៅក្នុង Channel YouTube ថន តូច Official បាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញអ្នកគ្នាជាមួយនឹងរបៀបនៃការដកកាក់ចេញឬក៏ដកលុយចេញពីក្នុង website ទៅកាបូបលុយ Binance ណាគ្នាអញ្ចឹងការដកហ្នឹងគឺយើងដកចេញពីការរកដោយ free ពីទូរស័ព្ទឬក៏កុំព្យូទ័រហ្នឹងហើយអញ្ចឹងបងប្អូនចង់ដឹងថាការដករបស់ខ្ញុំគឺជោគជ័យអត់ចាំតែមើលដល់គ្នានៅវីដេអូនីតិបន្ទាប់អញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំសង្ឃឹមថាបងប្អូននឹងទស្សនាពីដើមដល់ចប់ដើម្បីយើងដឹងពីការរកដល់គ្នាណាហ្នឹងហើយ OK អញ្ចឹងបងប្អូនយើងអាចតាមដានខ្ញុំបានជាមួយនឹងការចុចនៅលើប៊ូតុងដែលមានពាក្យថាជាវឬក៏ពាក្យថា Subscribe បើសញ្ញាកណ្ដឹងផងដើម្បីតាមដានខ្ញុំបន្តទៀតណាហ្នឹងហើយអញ្ចឹងឥឡូវតោះទៅមើលដល់គ្នាគឺខ្ញុំបង្ហាញនៅក្នុង website នៅលើទូរស័ព្ទដៃ OK តោះ OK អ្នកគ្នាឥឡូវខ្ញុំបានធ្វើការចូលមកដល់នៅ website ហ្នឹងហើយនេះគឺជាទម្រង់ website ហ្នឹងដែលមានឈ្មោះបែបហ្នឹងបាទ logo របស់វាណាហើយនៅក្នុង balance របស់ខ្ញុំគឺខ្ញុំរកបានជាកាក់វាបាទវាជាកាក់ឯណាអ្នកគ្នាវាជា crypto វាជាកាក់ crypto ហើយកាក់ហ្នឹងវាមានតម្លៃរបស់វាអញ្ចឹងណាហ្នឹងហើយឥឡូវបងប្អូនយើងមកមើលពីការលេងអ្នកគ្នាអញ្ចឹងការលេងរបស់ខ្ញុំគឺខ្ញុំសូមធ្វើការបង្ហាញអ្នកគ្នាតែម្ដងបាទគឺយើងក៏ធ្វើការ claim វាជាមួយនឹង captcha ផ្ទៀងផ្ទាត់មួយ captcha អញ្ចឹងមកបើសិនជាវាចេញនៅនៃទម្រង់បែបនេះបាទអ្នកនេះចុចលើនេះមកបាទនេះគឺជា captcha ដែលយើងអាចធ្វើការរៀនស្វែងយល់ទៅនេះអឺរូបនេះ captcha នេះគឺគេឲ្យយើងរកមើលរូបមួយណាដែលវាខុសគេតែឯងណាហើយតិចបំផុតអញ្ចឹងរូបនេះបាទយករូបដែលខុសគេតែឯងតែឯងហ្នឹងអញ្ចឹងវាចេញសញ្ញា green អញ្ចឹងយកពាក្យថា claim មកបាទប៉ុណ្ណឹងបន្ទាប់មកគឺបងប្អូនឃើញនីតិរបស់យើងលុបថយក្រោយហើយអញ្ចឹងរយៈពេល1ម៉ោងគឺយើង claim ម្ដងយើងមកចូលទៀមទាឬក៏យើងធ្វើការចូលមកសន្សំលុយឬក៏សន្សំកាក់នៅកន្លែងហ្នឹងម្ដងក្នុង1ម៉ោងបាទ1ម៉ោងណា OK ឥឡូវយើងធ្វើការចុចលើសញ្ញាត្រេ3នេះមកហើយបងប្អូនយកពាក្យថា withdraw នេះចុចទៅលើពាក្យថា withdraw គឺបានន័យថាការដកបាទដកលុយណាបន្ទាប់មកគឺបងប្អូនយើងអូសមកខាងអូសទៅលើបងប្អូននឹងឃើញពីប្រវត្តិនៃការដករបស់ខ្ញុំជាលើកទី1បាទនៅក្នុង website នេះគឺខ្ញុំដកលើកទី1គឺចំនួនប៉ុណ្ណឹងបាទជាកាក់បាទជាកាក់1.3បាទ1.3ហើយបើសិនជាគិតជាលុយ4ដុល្លារ53សេននៅក្នុងមួយកាក់ចុច3ហ្នឹងបាទហើយខ្ញុំដកគឺដកទៅក្នុង Binance ហើយបងប្អូនឃើញពាក្យថា Binance ណាហ្នឹងហើយហើយនេះគឺដាក់ថា complete អញ្ចឹងបានន័យថាបញ្ចប់ឬក៏ជោគជ័យបាទ complete ហ្នឹងណា OK ឥឡូវបងប្អូនកន្លែងមកមើលវិញគឺដើម្បីយើងដកបានបងប្អូនត្រូវតែរកបានចំនួន0.1ទើបយើងអាចដកបានបាទអញ្ចឹងខ្ញុំមានរហូតដល់2.2អញ្ចឹងខ្ញុំអាចដកបានហើយអ្នកនេះហ្នឹងហើយអញ្ចឹងដើម្បីយើងធ្វើការដកគឺបងប្អូនយើងអាចធ្វើការដកបានតាមរយៈ address ឥឡូវខ្ញុំមកបង្ហាញពីតម្លៃកាក់សិនកាក់ TRN ហ្នឹងគឺមានតម្លៃមួយកាក់នៅក្នុងថ្ងៃនេះគឺ3ដុល្លារចុច40សេនបាទ TRN បងប្អូនឃើញណា3ដុល្លារចុច40សេនបើសិនអ្នកគ្នារកបាន10 10កាក់10កាក់អញ្ចឹងបងប្អូនយកមកគុណសាកល្បងតិចឃើញលុយហើយបាទឧទាហរណ៍ថាមួយកាក់3ដុល្លារបើសិនជាវាឡើងថ្លៃទៅទៀតមួយកាក់4ដុល្លារអញ្ចឹងទៅវាគុណតាមនឹងទៅណា OK អញ្ចឹងដើម្បីយើងធ្វើការដកគឺយើងដកយើងទៅយក address បាទកាក់ TRN នៅក្នុងកាបូបលុយនីមួយៗដែលមានដូចជា Binance ឬក៏កាបូបលុយផ្សេងទៀតបាទអញ្ចឹងកាក់ TRN នេះគឺវាមាននៅ address មាន tag បាទមាន tag របស់វាអានេះគឺយើងធ្វើការបញ្ចូលចំនួនកាក់ចូលហើយនេះគឺជាថ្លៃសេវា free វាបាទអញ្ចឹងឥឡូវយើងមកខាត់ពេលវេលាយូរបងប្អូនអាចទៅធ្វើការមើលដល់គ្នាបាទខ្ញុំបញ្ជាក់ម្ដងទៀតគឺយើងត្រូវតែរកឲ្យបានចំនួន0.1 TRN ទៅយើងអាចដកបានជាមួយនឹង website នេះបាទហើយ1.1 0.1អត់ដឹងថាស្មើជាលុយប្រមាណទេ OK ឥឡូវខ្ញុំបានធ្វើការចូលមកដល់ Binance ហើយនេះគឺជា Binance អញ្ចឹងឥឡូវបងប្អូនយើងចូលមកដល់ទីនេះគឺខ្ញុំសូមធ្វើការបង្ហាញដល់គ្នាអំពីការទៅយកជាមួយនឹង address យើង copy address យកទៅបញ្ចូលទៅក្នុង website អា website នេះធ្វើការបង្ហាញមុនហ្នឹងមិញហ្នឹងបាទយើងបញ្ចូលទៅក្នុងនឹងកន្លោនហ្នឹងទៅបាទអញ្ចឹងបងប្អូនយើងអាចដកបានហើយ អញ្ចឹងខ្ញុំបញ្ជាក់អ្នកគ្នានេះគឺបងប្អូនមើលតម្លៃកាក់បាទតម្លៃលុយណាបាទឃើញក្រហមក្រហមអញ្ចឹងគឺបានន័យថាវាចុះថោកនេះជាក់ស្ដែងដូចជាកាក់ TRN ហ្នឹងឥឡូវហ្នឹងគឺមានតម្លៃវា3ដុល្លារ46សេនបាទឃើញពណ៌បៃតងហ្នឹងបាទពណ៌បៃតងគឺបានន័យថាវាកើនឬក៏វាឡើងលុយវាឡើងណាអ្នកគ្នាឥឡូវយើងធ្វើការចុចពាក្យថាការដាក់ប្រាក់មកឬក៏ពាក្យថា deposit បាទយើងចុចតាមហ្នឹងមកអ្នកគ្នាដោយសារតែ Binance ឥឡូវវាអត់មានការ update ជាអក្សរខ្មែរអញ្ចឹងវាងាយស្រួលយើងមើល OK បន្ទាប់មកទៀតយើងធ្វើការចុចលើកន្លែងនេះកន្លែងកន្លោននេះគេវាថាស្វែងរកកាក់ឬក៏ search coin យើងវាយតាមហ្នឹងមកវាយពាក្យថា TON ជាអក្សរកាត់ណាបាទ TON បាទខ្ញុំហៅថា TON អញ្ចឹងបាទអ្នកគ្នាខ្ញុំអាច spell អញ្ចឹងណា TON អញ្ចឹងមកនេះបងប្អូនឃើញនៅខាងលើគេហ្នឹង logo វាពណ៌បៃតងឆ្នៃពណ៌ខៀវហ្នឹងបាទ TON ហ្នឹងបាទកាក់ហ្នឹងគឺមានតម្លៃវាមួយកាក់3ដុល្លារជាង4ដុល្លារអ្នកនេះណាគឺវាអាចកើវាអាចចុះOK មកដល់ទីនេះគឺបងប្អូនឃើញជាមួយនឹងគឺគេដាក់ថាដាក់ប្រាក់ TRN ហើយមាន QR ហើយទីនេះគេដាក់ថាអឺបណ្ដាញបាទបណ្ដាញនេះគឺយើងធ្វើការ open network ហ្នឹងមកបាទនេះអញ្ចឹងអ្វីដែលយើងធ្វើការត្រូវមកយកហ្នឹងគឺកន្លែងនេះគឺគេដាក់ថាអាស័យដ្ឋានដាក់ប្រាក់នេះបងប្អូនអាចមើលកន្លែងនេះបាទមើលតាមខ្ញុំបង្ហាញនេះអាស័យដ្ឋានការដាក់ប្រាក់អញ្ចឹងឥឡូវបងប្អូន copy អាសញ្ញានេះមកនេះយើង copy លើសញ្ញាហ្នឹងមកចុចលើសញ្ញាសញ្ញាហ្នឹងមកបាទហើយនឹងសញ្ញាខាងក្រោមមួយទៀតអញ្ចឹងយើង copy ម្ដងមួយម្ដងមួយបាទអ្នកនេះបាទមានតែពីរទេយើង copy ម្ដងមួយហ្នឹងមកបាទ copy អាលើគេសិនបន្ទាប់មក copy បានហើយបងប្អូនឃើញហើយបងប្អូនចូលមកក្នុង website របស់យើងវិញមកនេះចូលមកបងប្អូនចូលនេះបញ្ចូលទៅលើកន្លងខាងលើគេនេះកន្លងខាងលើគេដាក់ថា withdrawal address ហ្នឹងចុចពីថាភ្ជាប់ឬក៏អឺ paste បាទបន្ទាប់មកអា address យើងធ្វើការ copy មិញហ្នឹងវាជាប់ក្នុងហ្នឹងណាបន្តមកទៀតគឺយើងធ្វើការមកយកអាអឺ QR នៅខាងក្រោមម្ដងបាទអឺ link នៅខាងក្រោមម្ដងនេះយើង copy ចឹងមកដូចយើងធ្វើខាងលើណាបាទយើងបានចម្លងវាហើយហើយ copy ហើយហើយបន្ទាប់មកយើងចូលមកក្នុង website របស់យើងវិញយើងបញ្ចូលកន្លែងកន្លោននេះនេះកន្លោនទី2គឺដាក់ថា tag ហ្នឹងបាទបញ្ចូលមកចុចសកត់ហើយពាក្យថាបិទភ្ជាប់ឬក៏ paste ហ្នឹងមកនេះបន្ទាប់មកគឺបងប្អូនឃើញបែបហ្នឹងហើយតែនេះគឺយើងធ្វើការបញ្ចូលមកគឺចំនួនកាក់បាទកាក់ចង់ធ្វើការដកមែនបងប្អូនមានប៉ុន្មានដកប៉ុណ្ណឹងមកបាទអញ្ចឹងខ្ញុំធ្វើការបញ្ចូលតែចំនួន2.2ខ្ញុំបញ្ចូលចំនួន2.2005បាទនេះព្រោះថាវាមាន slice ព្រោះថាវាមានថ្លៃសេវា0.0005បាទហ្នឹងហើយមើលតាមហ្នឹងណាហ្នឹងហើយអញ្ចឹងនៅពេលយើងធ្វើការដកគឺវាគឺតាមហ្នឹងឯង OK ឥឡូវយើងធ្វើការបញ្ចូលអស់ហើយយើងធ្វើការចុចលើបំពេញ captcha មកនេះ captcha នេះបាទយើងយកខ្ញុំសុំយកខាងលើគេនេះហ្នឹងហើយយកខាងលើចេញថ្មីហ្នឹងបាទវាចេញថ្មីចុចលើហ្នឹងមកហើយបងប្អូនទៅរើសរូបបាទរើសរូបមួយណាដែលវាខុសគេតែឯងណាវាតិចជាងគេហើយវាខុសគេតែឯងទៀតអញ្ចឹងរូបកែវនេះរូបពែងហ្នឹងបងប្អូនឃើញមានតែពីរទេបាទវាតិចជាងគេអញ្ចឹងបងប្អូនយកមួយណាក៏បានដែររូបពីរហ្នឹងចុចលើរូបមួយណាក៏បានហ្នឹងហើយបន្តមកបងប្អូនធ្វើការចុចពាក្យថា withdrawal មកហ្នឹងហើយនេះចុចពាក្យថា withdrawal ប៉ុន្តែមើលយើងមើលសិនណាមើលជាមួយនឹង address កាក់ហ្នឹងសិនចំនួនកន្លែង tag ហ្នឹងសិនឬក៏យើងធ្វើការពិមើលកន្លែងនេះម្ដងទៀតកន្លែងចំនួនកាក់ឥឡូវយើងធ្វើការចុចពាក្យថា withdrawal មកហ្នឹងហើយចុចពាក្យថា withdrawal តាមខ្ញុំមកអញ្ចឹងវាដាក់ថា success ហើយគឺវាបានកាត់ចេញកាត់កាក់ចេញពីក្នុងកាបូបលុយឬក៏ balance នៅក្នុង website របស់ខ្ញុំអស់ហើយអញ្ចឹងបងប្អូនអាចអូសឡើងទៅលើមកបងប្អូននឹងឃើញកន្លែងនេះគឺជាប្រវត្តិនៃការដករបស់ខ្ញុំជាលើកទី2ប៉ុន្តែវាអត់ទាន់ជោគជ័យទេណាគឺវានៅ pending នេះបាទវានៅដាក់ពាក្យថា pending ពណ៌ពណ៌ទឹកពណ៌ទឹកក្រូចអីពណ៌លឿងបាទនេះគឺចំនួន2.2កាក់របស់ខ្ញុំណាហើយការដកទៅហ្នឹងគឺខ្ញុំដកទៅក្នុងដូចជានេះទឹកលុយគឺ7ដុល្លារ40ប្រហែល8សេនហ្នឹងហើយវាវាគិតជាក់ស្ដែងឲ្យយើងអញ្ចឹងណាការដករបស់ខ្ញុំទៅក្នុង Binance គឺជាកាបូបលុយ digital online ទិញឬក៏លក់កាក់ crypto អញ្ចឹងឥឡូវវាកំពុងតែ pending ណាគ្នាបើសិនជាវាចេញពាក្យថា complete វាខាងក្រោមអញ្ចឹងគឺបានន័យថាវាជោគជ័យហើយបាទវាជោគជ័យអញ្ចឹងយើងអាចយកលុយមកចាយបានហ្នឹងហើយ OK អញ្ចឹងឥឡូវខ្ញុំសូមធ្វើការ stop វីដេអូនេះសិនខ្ញុំបានធ្វើការស្នើសុំដកហើយអីអញ្ចឹងអ្នកគ្នានៅពេលដែលមកដល់ហើយហ្នឹងគឺត្រូវធ្វើការរងចាំសិនបាទរងចាំសិនប៉ុន្តែបើសិនយ៉ាងនេះធ្វើការដកជាលើកទី1គឺត្រូវតែធ្វើការចូលទៅក្នុង Gmail ហើយ confirm ជាមួយ Gmail បានឲ្យបានរួចរាល់ជាមួយគ្នាទៅគឺបងប្អូនរងចាំទៅOK OK អ្នកគ្នាឥឡូវខ្ញុំបានធ្វើការត្រឡប់មកម្ដងទៀតហើយឥឡូវខ្ញុំធ្វើការបង្ហាញអ្នកគ្នាជាមួយនឹងប្រព័ន្ធនៃការដករបស់ខ្ញុំជាលើកទី2នៅក្នុង website នេះអញ្ចឹងបងប្អូនឃើញពាក្យថានេះ complete ណានេះពាក្យថា complete វាដូចទៅនឹងអាទី1ដែរនេះអាទី1គេដាក់ថា complete ដែរនេះគឺបានន័យថាបញ្ចប់ឬក៏ជោគជ័យហ្នឹងហើយគឺបានជោគជ័យហើយគឺដកទៅក្នុង Binance ហើយនេះគឺជាចំនួនទឹកលុយដែលទៅចូលក្នុង Binance កាបូបលុយរបស់ខ្ញុំហ្នឹងគឺ7ដុល្លារចុច48សេនដែលវាបានអឺបដូរឲ្យយើងស្រាប់អញ្ចឹងណាឲ្យយើងឃើញពីចំនួនទឹកលុយនឹងស្រាប់ OK អញ្ចឹងនេះគឺជា website បងប្អូនឲ្យមើលឈ្មោះឬក៏ logo ទៅណាហ្នឹងហើយ OK អញ្ចឹងនេះសង្ឃឹមបងប្អូននឹងយល់ពីចំណុចអនេះឥឡូវយើងធ្វើការចូលមកដល់កាបូបលុយ Binance របស់ខ្ញុំហើយនេះបាទអញ្ចឹងលុយរបស់ខ្ញុំគឺកើនបាទកើនបងប្អូនមើលបានពីមុនមានតែមានតែប្រមាណទេឥឡូវវាកើនដល់ប៉ុណ្នេះហ្នឹងហើយឥឡូវបងប្អូនយើងអាចចុចលើសញ្ញាខាងក្រោមនេះគៀនហ្នឹងមកបងប្អូនមើលឡើយនេះគេដាក់ថាសញ្ញាកណ្ដឹងនេះគេដាក់សញ្ញាកណ្ដឹងហើយបងប្អូនមើលគេដាក់ថាការដាក់ crypto 2.2ហ្នឹងគឺបានបញ្ចប់ហើយគឺបានតែជោគជ័យហើយអញ្ចឹងបានន័យថាការដករបស់ខ្ញុំពីក្នុង website មិញហ្នឹងចូលមកក្នុងកាបូបលុយនេះគឺបានតែជោគជ័យហើយបាទបានតែជោគជ័យហើយអញ្ចឹងអ្នកនេះចុចលើហ្នឹងមកពាក្យថាបញ្ចប់ហ្នឹងមកឬក៏ complete មកបាទបន្ទាប់មកគឺបងប្អូនយើងនឹងចេញមកទម្រង់បែបនេះអញ្ចឹងបងប្អូនយើងនឹងឃើញសារ alert នៅខាងលើក៏ដូចជាបងប្អូនឃើញពាក្យថា TRN នេះនៅខាងលើគេបងអស់ហ្នឹងបូកអលេខពណ៌បៃតងហ្នឹងបាទពាក្យថាបូកនោះបូក2.2000អីហ្នឹងបាទខ្ញុំមើលតាមហ្នឹងណាហ្នឹងហើយហ្នឹងជាប្រព័ន្ធនៃការដករបស់ខ្ញុំនេះបងប្អូនឃើញហើយ OK អញ្ចឹងយើងសង្ឃឹមថាបងប្អូនយើងនឹងយល់អស់គ្នាបាទ OK អញ្ចឹងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេហើយខ្ញុំសូមបញ្ជាក់ដល់គ្នានេះគឺជាកាបូបលុយ Binance ដែលវាជាកាបូបលុយមួយដើម្បីទទួលផ្ទុកបាទយើងផ្ទុកណាយើងដកដកកាក់ចេញវាជាវាព្រោះវាជាកាក់ crypto បាទកាក់ crypto គឺតម្លៃវាអត់នៅថេរឬក៏វាអត់អឺនៅទៀបឬក៏កើនរហូតនោះទេគឺវាអាចចុះវាអាចនឹងទៀបអញ្ចឹងណាអ្នកចុះអាចនឹងកើនអញ្ចឹងណាអ្នកណា OK អញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេចាំជួបមកខ្ញុំនៅក្នុងវីដេអូដកលុយផ្សេងៗទៀតជាមួយនឹងកម្មវិធីឬក៏ website ថ្មីៗបន្តទៀត។